ហូបសិតតែម្ហូបឆ្នាំក្អកនេះទៅឆ្នាំក្អក តែបានក្អក និយាយទៅឆ្នៃបានគ្រប់មុខ អានេះអំពូលក្តៅក្តៅហូបបងអេមិនធម្មតាណាឲ្យវាក្តៅបែបធម្មជាតិអានេះគេហៅក្តៅសប្បនិមិត្តណា ក្តៅបែប artificial នេះ តែក្តៅតែ ក្តៅវាអត់មកលាបដៃប៉ុន្តែប៉ុនប៉ុនក្តៅថ្ងៃខ្លាំងក្តៅថ្ងៃយើងបន្តិចណា លឿនអត់វាតិចមិនដល់ក្តៅដល់ក្តៅមកពី10ថ្ងៃត្រង់ទេប៉ុន្តែវាអនាម័យ បាទនេះអាចចានណាបាននេះលីហើយដាក់តាមពូមួយមកចាំភ្លៀងហ្នឹងខ្វល់ណាឥឡូវដាក់អូហ្នឹងវាខ្លាចខ្លាំងពេកណា វាហាមាត់ ហ្នឹងហើយខាងមកនេះឆ្ងាញ់ ហ្នឹង គេក្អកអី ក្អកសុំច្បាប់អី នេះមានរសជាតិអីខ្លះណាមានម្រេចម្រេចម្ទេសហ៎ ម្រេចម្ទេសម្ទេសហុយ មករសជាតិ3 4 ហាធម្មតាអាណាមិនដឹងចាក់ចូលគ្នាអស់ អស់ពេលលាទៅមក ឆ្ងាញ់ដល់ តាមប្រៃម្ដង លាងណាបងលាងណា លាតែផងលាហើយ អានេះអានេះថែមមែន ទេថែម ដាក់ក្រូចឆ្មាណាបង ដាក់ហើយហើយតែមួយទៀតលក់មើលសិន អូមើលខ្លាញ់ក៏ដែរ ដាក់ស្ករខ្លះអត់ មើលខ្លាញ់ហ្នឹង អត់ទេគាត់ត្រាំមកហ្មងហ្មងផ្អែមហ្នឹងហើយផ្អែមឡំឡំ ដល់កោនេះសមហូបសិតតែមហូបឆ្នាំក្អកនេះទៅឆ្នាំក្អក តែបានក្អកអើយនិយាយចូលចិត្តហើយអឺអើយនេះសិន អានេះគឺថែសារសម្រស់ហ្នឹងតាមប្រៃល ឥឡូវតែប៉ុណ្ណេះលីហានេះអូយឡើងក្តៅល្អមែនតើបង អឺ នេះមកប៉ះមើលនេះឡើងក្តៅ អឺមែនភ្លើងភ្លើងនេះសម្រាប់ទិញយកមកហាលលៀង អត់ទេគេដាក់ អំពូលពូក្តៅមហូប ក្តៅមហូប ឡើង buffet ឡើង ហ្នឹងហើយ អឺចាំមកឯងគេឆ្លងចុះឆ្លងមកគេដាក់អំពូលរហូត អាហ្នឹងវាជួយសម្រស់ផងហើយវាជួយឲ្យនៅស្រួលយូរផងតែដាក់យូរក្រៀមយកមកបំពងទុកយូរញ៉ាំអត់កើតទេ តាមករៀបបាយហាក់ចូលបាយ